ចាត់តាំងគណៈកម្មការសម្រាប់បដមិនជាតិជាបន្តចាគឺសម្ដាយវិជ័យបានធ្វើការប្រកួតចាថាបិកាជូនទៅដល់គ្រូបង្វឹកនិងកីឡាករជនពិការប៉ារ៉ាកេមលើកទី11 ចានៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2024នៅទីស្តីការក្រសួងការបរទេសមានរៀបចំនៅពិធីប្រកាសប្រាក់រង្វាន់លោកទឹកចិត្តរបស់សម្តេចឌីចុះហ៊ុនសែននិងសម្តេចកតេប្រធិបណ្ឌិតបូរណីហ៊ុនសែនជូនទៅដល់គ្រូបង្រឹកគ្រូជំនួយអតពលិកចាស់ចົນពីការចិលិភីនៅក្នុងព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមលេខ11កន្លងទៅនៅក្នុងប្រទេសអ indon េស៊ីជូនទៅដល់គ្រូបង្រឹកអតពលិកដែលទទួលបានចិលិភីចាស់មេដាយមាសមេដាយប្រាក់មេដាយសម្រិទ្ធ អក្យដមវិសនាអកជាអកលិក្ខាទីការងគណៈកម្មាធិការជាតិប៉ារ៉ាហ្គែមបានថ្លែងថាចំពោះកិលាចាប់ប៉ារ៉ាហ្គែមលេខទី11បានបញ្ជូនវិញ្ញាសាជាកិលាជូនពីការចំនួន11ប្រភេទកិលាលទ្ធផលទទួលបានមេដាយសរុបទាំងអស់ចំនួន18គ្រឿងនៅក្នុងនោះមេដាយមាសចំនួន7គ្រឿងប្រាក់10គ្រឿងសម្រិត11គ្រឿងផងដែរ ហើយសម្តេចពិជ័យសនាធិបាញ់ក៏បានធ្វើការកោតសរសើរទៅដល់កិច្ចខិតខំប្រឹងប្រែងរបស់សហព័ន្ធកីឡាគ្រូបង្វឹកកេណាករកលាការនេះຝឹកហាត់ចូលរួមប្រកួតរហូតទទួលបាននៅភាពជោគជ័យដែលជាមោទនភាពសម្រាប់ប្រទេសកម្ពុជាជ័យជំនះនេះគឺបានបង្ហាញអំពីចាវិស័យកលាកម្ពុជាឲ្យមានការរីកចម្រើនគួរឲ្យកត់សម្គាល់មានវប្បធម៌ល្អប្រសើរតេតិនតឹងគុណភាពកេណាករកលាការនេះជន់ពីការរបស់យើង សំណិទ្ធិវិจัยក៏បានបញ្ជាក់ទៀតថាដើម្បីឲ្យវិស័យកិលាជាតិរបស់យើងមានភាពរឹងមាំមានចរិភាពស្របទៅតាមសភាពការរីចម្រើននៃសង្គមសេដ្ឋកិច្ចត្រូវទៀមទីឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់បន្តខិតខំប្រឹងប្រែងបន្ថែមទៀតនៅក្នុងការប្រើប្រាស់ធនធានឲ្យអស់ពីលទ្ធភាពការបង្កើននូវសមត្ថភាពនិងចំណេះដឹងស្របទៅតាមបទនីតិនិងភារកិច្ចរៀងៗខ្លួនចិលិភីដែលជាម្ចាស់ចាមេដៃមាសប្រាក់និងសម្ឫទ្ធមានជាទាំងគ្រូបង្វឹក និងគ្រូចំនួនគឺទទួលបានប្រាក់រង្វាន់លึกទឹកចិត្តពីសម្ដេចឌីចុះហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបុត្របណ្ឌិតចានៅមេដាយមាសគឺទទួលបាន5000ដុល្លារមេដាយប្រាក់ទទួលបាននៅ3000ដុល្លារមេដាយចាសម្ម្រិតមួយគ្រឿងទទួលបានពីចារង្វាន់ជាទឹកប្រាក់ចំនួន2000ដុល្លារផងដែរចំពោះគ្រូបងវឹកគឺទទួលបានប្រាក់រង្វាន់100%គឺស្មើទៅនឹងចាកម្រិតមេដាយជាប់ខ្ពស់ជាងគេ ឬចំនួនទទួលបាន70%នៃមេដាយដែលអត្តពលិករបស់ខ្លួនដណ្ដើមបានផងដែរ